ឥឡូវយើងមកទស្សនាផ្ទាល់តែម្ដងអញ្ចឹងដោយសារតែការធ្វើគីឡូមិនបានបាទគួរឲ្យសោកស្ដាយសម្រាប់ផលមេការ៉ាដែរប៉ុន្តែផលមេការ៉ានឹងកំដកូឡាបដាំបាទមិនអាចឲ្យកូឡាបដាំឈ្នះគាត់ស្វ័យប្រវត្តិដោយមិនបានប្រើកម្លាំងនោះទេបាទត្រូវតែបញ្ចេញកម្លាំងដើម្បីធ្វើយ៉ាងណាបញ្ចុះកម្លាំងតិចព្រោះថាត្រូវជួបជាមួយមាសច័ន្ទមានដែលជាគូសងសឹកផងកូឡាបដាំនឹងត្រូវសងសឹកជាមួយមាសច័ន្ទមានបាទគាត់ឆ្វេងពីផលមេការ៉ាសិតតែអ្នកបកែទាត់ជើងធ្ងន់ធ្ងន់ហើយបាទអ្នកបណ្ដាលរបស់ក្លឹបក្លៀងមឿងកីឡាខេត្តពោធិ៍សាត់ផលមេការ៉ាប្រកួតចុងក្រោយចាញ់ខ្វាងនឹងមរាច់បន្ទូចំបឹងបាទមុនពេលដែលគាត់ឈ្នះកីឡាករឈោកណាំឆៃនិងឈ្នះកីឡាករមុងកូលីសុនទ្វីគាត់ឆ្វេងពីកូឡាបដាំកូឡាបដាំនេះរលាស់ដៃរលាស់ជើងល្អណាស់បាទមានដល់អិនអេងតុលមករាដល់ចូលតាត់ក្រោមគាត់ក្រោមបើថាថ្ងៃនេះបើនិយាយទៅបើសិនជាតុលមករាអាចធ្វើឲ្យកូឡាបដាំនឹងគាត់ស្រុតខ្លាំងបាទឬក៏បបួរដោយប្រការណាមួយនោះក៏វាជារឿងល្អសម្រាប់មានចាំមានអូយអត់បានទេមើលទៅកូឡាបដាំបើតាត់កាប់ឆ្វេងល្អណាពាក់កណ្ដាលខ្លួនចាក់ឆ្វេងពីកូឡាបដាំបាទខ្លួនថយបន្តិចទើបតែពាក់កណ្ដាលផ្លូវនៅក្នុងទឹកទី1ដាំងឃុំត្រៀមទទួលបាទថយតាមដំណើរព្រោះដឹងថាតុលមេការ៉ាបកែតាត់ជើងក្រោមតុលមេការ៉ាចូលទៅម្ដងទៀតដើររំកិលចូលម្ដងបន្តិចម្ដងបន្តិចញោចតិចញោចតិចញោចម្ដងទៀតក្លាប់ដាំធាក់ចេញមួយជើងថើថើគាត់ក្រោមពីធុលមេការ៉ាធាក់ឆ្វេងជុកស្ដាំមួយជើងសងស្ដាំមួយជើងក្រោមវិញក្លាប់ដាំសម្ដៅកញ្ចឹងកធុលមេការ៉ាហើយបានមួយហើយបាញ់មិញក៏មិនចំពេញពេកតែកុំភ្លេចថាជើងក្រោមធុលមេការ៉ាក៏ជំនាញគាត់កាត់ដូចគ្នាដែរក្លាប់ដាំថយមួយមួយមេការ៉ាសេរីរោមើលប្រវែងល្មមនឹងទាត់ទប់ទៅលើភ្លឺរបស់ក្លាប់ដាំបានតាមទម្លាប់របស់មេការ៉ាតែកូឡាបដាំឆែកជួយមួយជើងចូលពោះតាមឆែកទៅវិញខាវឆ្វេងចាប់ជាលើកដំបូងចាប់ជាលើកដំបូងជ្រែងជ្រែងជើងរៀងខ្លួនរហូតដល់លោកទេសរិនកាត់ញែកជាលើកដំបូងបន្តការប្រកួតនៅចុងទឹកទី1ការប្រកួតមានតែ3ទឹកទេមួយទឹកមាន3នាទីទាត់ឆ្វេងពីកូឡាបដាំមាត់ស្ដាំទាត់ឆ្វេងថែមមួយទៀតមិនដល់ទេមិនដល់ទេដែលកូឡាបដាំរក្សាចម្ងាយឲ្យផុតល្មមនឹងមេការ៉ាទាត់នឹងម៉ាត់ផុតតពេងពីផុតមេការ៉ាយ៉ាជើងក្រោមមួយទៀតពីផុតមេការ៉ាកូឡាបដាំមិនទាន់តបកូឡាបចង់សំកម្លាំងដែរចាប់ទឹកទី1បាទនេះជារូបភាពទឹកទី1កន្លងទៅដែលជាការទាត់ទៅវិញទៅមកឲ្យកូឡាបដាំជាច្រើនគឺទាត់អត់ទាត់ក្រោមទេបាទទាត់ក្រោមទុកភិរៈឲ្យផលមេការ៉ាមិនដែលគាត់ទាត់លឺលឺគាត់សម្ដៅក៏ចឹងព្រះ20ដងមិនធម្មតាទេមិនធម្មតាឯបានលឹមមិនទាន់និយាយទៅគឺប្រកួតឈ្នះ12ចាញ់4សិតតែល្អល្អដូចគ្នាអញ្ចឹងខ្ញុំបាទទាញចំណាប់អារម្មណ៍សម្រាប់គ្រូក្រោយបន្តិចតែប៉ុណ្្នឹងទេឥឡូវយើងបន្តដំណើរមកដល់ទឹកទី2នៃការប្រកួតរវាងផលមេការ៉ានិងគុណលាប់ដាំប្រានសងហុកបាទនេះជាសិស្សប្អូនរបស់ណត្តគិតមកពីខាងនគររដ្ឋស្មាបាទអ្នកបណ្ដាលមកកែនគររដ្ឋស្មាទាត់ទៅទាត់មកចង់ទាត់ជើងតិចចង់ទាត់ជើងតិចចាប់តែម្ដងញែកដៃឡើងលើ
្រែជើងចំពោះកឡាដាំដកថយបន្តិចបន្តការប្រកួតនៅដើមទឹកទី2នេះអ្នកឆ្វេងពីកឡាដាំហើយមេការ៉ាដល់ចូលទុតស្ដាំទៅវិញមាត់ស្ដាំចាប់តកងអោបបាត់គ្រៀកហើយមេការ៉ារឺម្ដងហើយមេការ៉ារឺចេញដើម្បីអោបទៅវិញជង្គង់ម្នាក់មួយជង្គង់ថែមចាក់ទៅវិញដែរពីដល់មេការ៉ាជង្គង់កឡាដាំជង្គង់មេការ៉ាមិនពន់របេះទេកាច់លើនេះគឺរបេះមេការ៉ាឲ្យដួលម្នាក់ឯងជំនាញខាងកាច់កឡាដាំប្រាណ26បាត់ហើយមួយមួយត្រាច់ឆ្វេងក្រាប្រងតែព្រេទាំងម៉ាត់ស្ដាំបាទចាក់ឆ្វេងមួយទៀតរៀងខ្លាំងទីកូលាប់ដាំប្រានសងហូបក៏ក្រោមគេចផុតទុកស្ដាំទៅវិញរោគប់ម៉ាត់ស្ដាំពីទល់តែក្រាចាប់ជាប់ម្ដងទៀតអញ្ញាកណ្ដាលក៏ចាប់បេះចេញពីគ្នាទៅវិញគាត់ក្រោមម៉ាត់ឆ្វេងសងចាក់ឆ្វេងតែម្ដងពីកូលាប់ដាំចូលគៀចាប់ម្ដងទៀតជ្រែងជើងរុញគៀទៅដល់អាប់ខ្សែទៅវិញជង្គង់កូលាប់ដាំជង្គង់មេការ៉ាលោតចាក់បន្តិចទៀតងៀងងៀងពីកូលាប់ដាំកូលមេការ៉ាដើរចូលដើរចូលកូលាប់ដាំថយថយចាប់ត្រង់គាត់ជឿក្រោមពីថុលមេការ៉ាអូឲ្យតែ2 3ជើងទៀតអាចយួរជើងព្រោះថុលមេការ៉ានេះជើងគាត់គាត់បច្ច្រាស់ជើងគ្នាជាថ្មីម្ដងទៀតគឺមេការ៉ាយល់គ្រប់កូលាប់ដាំជិះឲ្យប៉ើងមកក្រោយបន្តិចជាក់មួយជើងទៀតឲ្យប៉ើងមកក្រោយតែគាត់មេការ៉ានៅតែដើរចូលជាក់មួយជើងទៀតពីកូលាប់ដាំគាត់ជើងក្រោមតែមិនគួរទេបាត់មកឯងគាត់ក្រោមវិញពីគាត់មេការ៉ាបាត់លើសងលើតែទេផ្លាសេថយគាត់មេការ៉ាដូចជាខំថ្មីដើរចូលមិនញើទេជាក់ជួយពីកូលាប់ដាំចូលគេចាក់ជង្គង់ពីកូលាប់ដាំជង្គង់មេការ៉ាវិញជង្គង់មេការ៉ាកាច់រលាស់បន្តិចតែមិនគួរទេបើកាលណាចាប់រៀងស្ទើរតែតែមកថាវៃមកចោលអាចបាទអាចរកឱកាសបានល្អៗក៏ប៉ុន្តែកន្លាប់តាមបណ្ដៅចូលគៀតែម្ដងបាទធាក់ញយញយទៅលើថុលមេការាមេការាដល់ចូលគៀចុចឆ្វេងពីកន្លាប់ដាក់បាត់កែងនិយាយគិតគិតឈូមកកែងវិញអើយឈូមកកែងវិញនៅពេលដែលថុលមេការាបាទបាត់ហោលទៅហួសផុតនោះឥឡូវនេះអញ្ញាកណ្ដាលកំពុងតែរត់ទៅលើថុលមេការាងើបបន្តិចពីព្រោះថាចប់ទឹកទី2ហើយ8វៃតទៀតអរគុណផលមករាបានព្យាយាមលើកឡើងបន្តនៅពេលដែលចប់ទឹកទី2បាទត្រង់នេះនៅពេលដែលផលមករាបានវៃកែទៅកន្លងតាមក៏ទៀងមកជួឆ្វេងអត់ត្រូវចំហៀងបាទត្រូវចំហៀងបាទត្រូវពីក្រៅជួកូឡាតាមកូឡាតាមអ្នកខោក៏ប៉ុន្តែត្រូវចំហៀងចំហៀងនេះបតាមថលមករាធ្ងន់ជាងកូឡាប់ដាំប្រានសងហូបអរគុណដល់គូជុលអរគុណដល់ភេសជ្ជៈបើកំពុង sponsor ក្រុមផ្នែកអន្តរជាតិដល់ប្រធានអ្នកគូជុលទឹកទី3ទឹកដុំបាទទឹក3ទឹកដាច់ព្រាត់ហើយបាទអញ្ញាកដាលក៏បានធ្វើការពមៀនអូនេះបានសម្រេចបាទគឺថាវាយពីក្រោយកែងបាញ់មិញដបោថាពីជំនាញបាទក្រោយពីគណៈកម្មការពិនិត្យមើលរូបភាពឲ្យច្បាស់ម្ដងទៀតជាមួយនឹងអញ្ញាកដាលគឺសម្រេចថាគឺជាការថែមពីក្រោយបន្តិចអញ្ចឹងក៏ដំណើរការនៃការប្រកួតក៏បន្តធម្មតាមេការ៉ាទាត់ក្រោមគឺឡាប់ដាំ3កាត់ឆក់ឆ្វេងវាយមិនទាន់ត្រូវទេមេការ៉ាប្រឹងទាត់ក្រោមទៅទៀតទាត់ឆ្វេងមួយទៀតអូយគឺឡាប់ដាំនេះលៀមសលីស្លាក់លើកំភ្លឺខាងឆ្វេងអញ្ចឹងបាទព្រោះមេការ៉ាទាត់ទាត់ទុកធ្ងន់ធ្ងន់ខ្លាំងខ្លាំងនេះវាចាក់មានបើសិនគាត់បានគាត់ឃើញអញ្ចឹងបាទភ្លឺនេះក៏ចំណុចសំខាន់មួយដែរហើយជំនាញដូចគ្នាទៀតទាំងវាចាក់មាននៅខលមេការ៉ា
តែចាំមើលជាក់ស្ដែងលទ្ធភាពនៃការប្រកួតតែប៉ាកែដបងរឿងធាក់ចេញបាត់កូឡាប់តាមប្រាន់សងហុកចូលគៀកចាប់ជាលើដបងជឹកគួងមករាកាច់ម្ដងនេះកាច់មិនទៅទេអញ្ញាកណ្ដាលប្រាប់ថាឲ្យឈប់លែងមួយនាទីកន្លងផុតទៅនៅក្នុងទឹកទី3ហលមករានៅតែដើរចូលកូឡាប់តាមនៅតែចាំត្រង់បេះវែងបេះស្ដាំពីថុលមករាហើយក៏ចូលចាប់ជះមកជង្គង់ពីជង្គង់របស់ថុលមករាយ៉ាងណាក៏ថុលមករានឹងធ្វើឲ្យកូឡាប់ដាំរឿងសរុបបន្តិចតែមុននឹងកូឡាប់ដាំទៅជួបនឹងមាសចាំមានធាក់ឆ្វេងពីកូឡាប់ដាំមករាទុកក្រោមបានល្អទៀតហើយកន្លែងដែរមិនស្ដាំទុកឆ្វេងបាត់មិនត្រូវតែទាត់ត្រូវចាក់ជង្គង់ម្នាក់មួយជីកផាមកបន្តិចអញ្ញាកណ្ដាលចូលចាប់ទាត់អ្នកកណ្ដាលផ្លូវនឹងក្នុងទឹកដាច់ព្រាត់មានបតុលមករានៅតែដើរចូលបេះឆ្វេងស្ដាំពីនេះមិនត្រូវទេបាទកូឡាប់ដាំបកែរងបកែរងបកែរងហើយក៏បកែគេចដែរមករានៅតែដើរចូលកូឡាប់ដាំយកយកឃុំប្រេចាំទុកធាក់ឆ្វេងពីកូឡាប់ដាំប្រានសងហុកធាក់ឆ្វេងទៅយើងទុកក្រោមកាត់មកជើងកណ្ដាលខ្លងវិញលោកទៅធាក់ឆ្វេងពីបតុលមករាដោយគ្មានញញើធាក់ឆ្វេងពីកូឡាប់ដាំបាត់កែងទៅថ្ងៃចូលពីជង្គង់សិចវិញពីកូឡាប់ដាំប្រាន់សងហុកបាទចង់ចោលបន្តិចដែរតែថុលមករាធ្វើយ៉ាងនេះបាទដើម្បីបញ្ចុះលើកម្លាំងដល់លើលោកផងបាទបញ្ចុះលើកម្លាំងកូឡាប់ដាំផងតួកោចកូឡាប់ដាំតែត្រូវធ្វើការប្រកួតបន្តជាមួយនឹងមាសចាំមានធាក់ឆ្វេងពីកូឡាប់ដាំបាទចេះជើងចេះធាក់ឆ្វេងក្រោយពេលគាត់ស្ដាប់បានយើងគាត់ស្ដាប់មកយើងទៀតកូឡាប់ដាំចង់លេះឡាមិនដឹងទេបាទគាត់តែ2 3ជើងទៀតអាចទៅអ្នកឆ្វេងរឹង2ដៃរបស់អត់ថុលមករាបាច់ជើងស្ដាប់តាមទៅគាត់ឆ្វេងវិញពីថុលមករាអូទាញកម្លាំងបានច្រើនទាញកម្លាំងសម្រិតឲ្យកូឡាប់ដាំធ្លាក់បានច្រើនតែក៏ព្យាយាមស្វែងរកជ័យជំនះដែរបើនិយាយទៅថាថុលមករាមិនតែគាត់ធ្លាក់មិនតែគាត់ត្រូវការស្វែងរកជ័យជំនះដូចគ្នាដែរគាត់ក្រោមពីថុលមករាធាក់ឆ្វេងទៅពីកូឡាប់ដាំធាក់ឆ្វេងមួយទៀតបេះចេញបាត់កែងទៅដៃបន្តិចជាក់មកជង្គង់វិញពីកូឡាប់ដាំប្រាន់សងហុកពេលវេលាក្នុងទឹកប្រៃព្រាត់ក៏ដប់ចប់ហើយដែរជូនជាទីមេត្រីការប្រកួតបានបញ្ចប់3ទឹកចៅក្រមទាំង5រូបបានឲ្យបន្ទូឈ្នះចាញ់មិនឯកច្ឆ័ន្ទជ័យជំនះបានទៅលើកីឡាករបង្គោលខៀវកូឡាប់ដាំប្រាន់សងហុកមិនឯកច្ឆ័ន្ទ